ចាក់ក៏សូមលំអរកាយគោរពនិងជម្រាបសួរដល់ពុកម៉ែបងប្អូននៅក្នុងបណ្ដាញសង្គម YouTube ទាំងមូល ចាប់ត្រឡប់មកជួបគ្នាសារជាថ្មីនៅក្នុងតម្រុយឆ្នោតយួនចាប់ប្រហូននឹងអាតថ្ងៃទី 31 ខែ 10 ឆ្នាំ 2020 ចាពី Channel របស់នាងខ្ញុំចា អញ្ចឹងមុននឹងចូលដល់តម្រុយឆ្នោតថ្ងៃទី 31 យើងក៏លេខមកមើលតម្រុយឆ្នោតថ្ងៃទី 30 ទាំងអស់គ្នា អញ្ចឹងសម្រាប់ថ្ងៃនេះជាថ្ងៃសុក អញ្ចឹងប្រហូននឹងអាពីរលេខគឺចាញ់រួមគ្នាពុកម៉ែបងប្អូនគឺចាញ់ 79 ចា អញ្ចឹងសម្រាប់លេខទុយរបស់យើងគឺយើងសម្រេចថាយើងអត់ចូលទេនេះខ្ញុំបានឲ្យចិត្ត2ប៉ុន្តែយើងចូលអូចិត្តអញ្ចឹងមានន័យថាបើសិនជាពុកម៉ែបងប្អូនបានរើសនៅក្នុងចិត្តយកទៅធ្វើការអូសចាសម្រាប់ប្រហូននឹងអាថ្ងៃហ្នឹងគឺយើងចូលហើយចាអញ្ចឹងកុំឲ្យខាតពេលយូរយើងចូលដល់តម្រុយឆ្នោតថ្មីរបស់យើងគឺថ្ងៃទី 31 ចាខែ 10 ឆ្នាំ 2020 ហើយចំពោះពុកម៉ែបងប្អូនដែលមិនទាន់បានចុច Subscribe Channel របស់នាងខ្ញុំ ចាក់ក៏សូមជួយជៀមអ្នកមួយផងរួចដាក់សញ្ញាកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗនិងមុនគេបង្អស់ អញ្ចឹងសម្រាប់ពីលេខគឺមានលេខ 23 ចា 23 67 ចា 13 ចានិង 75 សម្រាប់លេខអូពុកម៉ែបងប្អូនធ្វើការអូសនៅខ្ទង់ 6 ខ្ទង់ 20 ចានិងខ្ទង់ 10 ស្រឡាញ់ខ្ទង់ណាអូខ្ទង់ហ្នឹងចា សម្រាប់ 3 លេខគឺមានលេខ 832 ចា 612 និង 178 ចា អញ្ចឹងនេះគឺជាតម្រុយឆ្នោតយួន ប្រហូននឹងអាថ្ងៃទី 31 ខែ 10 ឆ្នាំ 2020 ចាពុកម៉ែបងប្អូនគឺអាចគ្រប់សងសំណាងបានចាជូនពរសំណាងល្អនិងហេហេទាំងអស់គ្នាសូមអរគុណសូមជម្រាបលា